ជាកិច្ចចាប់ផ្ដើមលោកភីសុភាដានឹងជួនដើមរឿងព័ត៌មានសំខាន់សំខាន់រដ្ឋមន្ត្រីការបរទេសអាមេរិកថាគ្មានការលើកលែងទណ្ឌកម្មណាមួយសម្រាប់កូរ៉េខាងជើងមុនពេលលុបបំបាត់អាវុធនុយក្លេអ៊ែរទាំងស្រុងនោះទេប្រធានាធិបតីកូរ៉េខាងត្បូងស្វាគមន៍កិច្ចព្រមព្រៀងរវាងសហរដ្ឋអាមេរិកនិងប្រទេសកូរ៉េខាងជើងប្រទេសជប៉ុនចង់ឲ្យមានកិច្ចប្រជុំមួយរវាងលោក Shinzo Abe និងលោក Kim Jong Un នៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានសេចក្តីរាយការណ៍អំពីក្រសួងមហាផ្ទៃកំពុងស្រាវជ្រាវរកជនណាដែលបានបង្ហោះសារពហិការការបោះឆ្នោតលោកនាយឧត្តមសេនីយ៍ខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃប្រមានថាបងមកទៅទៅតែកុំប្រាប់គេថាខ្ញុំមកទៅទេខ្ញុំមកទៅខ្ញុំទៅបោះឆ្នោតទៅនឹងបានព្រៃថាជាការឃោសនាមួយហ្នឹងសេចក្តីរាយការណ៍មួយទៀតអំពីក្រសួងមហាផ្ទៃស្នើឲ្យអាជ្ញាធររាជធានីនិងខេត្តទប់ស្កាត់មិនឲ្យពលរដ្ឋមកតវ៉ារឿងដីធ្លីនៅរាជធានីភ្នំពេញបន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA នៅរាត្រីនេះយើងនឹងពិភាក្សាអំពីការធ្វើពហិការការបោះឆ្នោតនិងផលប៉ះពាល់មកលើលទ្ធិប្រជាធិបតេយ្យសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះនឹងកម្មវិធី Hello VOA ក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកភីសុភាដាចាសសូមអញ្ជើញលោកសុភាដាអរគុណមរិវ័នរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោក Mike Pompeo នៅថ្ងៃប្រហោះនេះបានមានប្រតិកម្មតបទៅនឹងសេចក្តីរាយការណ៍របស់ប្រព័ន្ធផ្សព្វផ្សាយរដ្ឋរបស់ប្រទេសកូរ៉េខាងជើងដែលបានផ្សាយថាលោកប្រធានាធិបតី Donald Trump បានយល់ព្រមនៅក្នុងអំឡុងពេលកិច្ចប្រជុំរបស់លោកជាមួយនឹងមេដឹកនាំកូរ៉េខាងជើងលោក Kim Jong Un នៅក្នុងប្រទេសសិង្ហបុរីកាលពីថ្ងៃអង្គារកន្លងទៅនេះថាសហរដ្ឋអាមេរិកនឹងដកទណ្ឌកម្មជាបន្តបន្ទាប់ចេញពីប្រទេសកូរ៉េខាងជើងលោក Pompeo បាននិយាយថាលោក Trump បានបញ្ជាក់យ៉ាងច្បាស់អំពីជំហាននីមួយៗនៅក្នុងដំណើរការនោះទីភ្នាក់ងារព័ត៌មាន KCNA ដែលជាទីភ្នាក់ងារព័ត៌មានផ្លូវការរបស់រដ្ឋាភិបាលកូរ៉េខាងជើងបានរាយការណ៍ថាលោក Trump នឹងដកទណ្ឌកម្មចេញពីប្រទេសកូរ៉េខាងជើងនៅពេលដែលទំនាក់ទំនងរវាងប្រទេសទាំងពីរមានភាពប្រសើរឡើងដោយបង្ហាញពីវិធានការជាបន្តបន្ទាប់ដែលការធ្វើសម្បទានអាចផ្ដល់ឲ្យនៅតាមដំណាក់កាលផ្សេងៗនៃដំណើរការលុបបំបាត់អាវុធនុយក្លេអ៊ែរដោយថ្លែងនៅឯសន្និសីទព័ត៌មានមួយនៅក្នុងទីក្រុងសេអ៊ូលជាមួយនឹងរដ្ឋមន្ត្រីការបរទេសកូរ៉េខាងត្បូងលោកស្រីកាងខ្យុងហ្វានិងរដ្ឋមន្ត្រីការបរទេសជប៉ុនលោកថារ៉ូគូណូលោកម៉ៃផមភៀវបាននិយាយថារដ្ឋបាលរបស់លោកត្រាំនឹងមិនធ្វើខុសម្ដងទៀតដោយប្រធានាធិបតីអាមេរិកមុនដែលលើកលែងទណ្ឌកម្មដល់រដ្ឋាភិបាលក្រុងព្យុងយ៉ាងដើម្បីជាថ្នូរនឹងការសន្យារបស់កូរ៉េខាងជើងនៅក្នុងការលុបបំបាត់អាវុធនុយក្លេអ៊ែរនោះទេលោកផមភៀវបានបញ្ជាក់យ៉ាងដូចនេះថាកំហុសកាលពីអតីតកាលនោះគឺថាប្រធានាធិបតីអាមេរិកមុនបានផ្ដល់ជំនួយផ្នែកសេដ្ឋកិច្ចនិងផ្នែកហិរញ្ញវត្ថុនៅមុនពេលដែលការលុបចោលទាំងស្រុងនៅអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងត្រូវបានធ្វើឡើងករណីនេះនឹងមិនកើតឡើងទៀតទេលោកប្រធានាធិបតីត្រាំបានបញ្ជាក់យ៉ាងច្បាស់ហើយនៅថ្ងៃប្រហោះនេះប្រធានាធិបតីកូរ៉េខាងត្បូងលោកមុនជេអ៊ីនបានស្វាគមន៍លទ្ធផលនៃកិច្ចប្រជុំរវាងមេដឹកនាំកូរ៉េខាងជើងនិងមេដឹកនាំសហរដ្ឋអាមេរិកដោយបាននិយាយថាកិច្ចប្រជុំនេះបានជួយជំរុញឲ្យតំបន់អាស៊ីខាងកើតឈពោះទៅរកសន្តិភាពលោកមុនជេអ៊ីនបានជួបរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោកម៉ៃផមភៀវនៅក្នុងទីក្រុងសេអ៊ូលប្រទេសកូរ៉េខាងត្បូងដើម្បីពិភាក្សាអំពីកិច្ចប្រជុំជាប្រវត្តិសាស្ត្រនោះប្រធានាធិបតីអាមេរិកលោក Donald Trump និងមេដឹកនាំកូរ៉េខាងជើងលោក Kim Jong Un បានចុះហត្ថលេខាលើកិច្ចព្រមព្រៀងមួយអំពាវនាវឲ្យមានការបញ្ចប់កម្មវិធីនុយក្លេអ៊ែររបស់កូរ៉េខាងជើងជាថ្នូរនឹងការធានារបស់សហរដ្ឋអាមេរិកសម្រាប់សន្តិសុខប្រទេសកូរ៉េខាងជើងនឹងការសន្យាបង្កើតទំនាក់ទំនងថ្មីមួយរវាងសហរដ្ឋអាមេរិកនិងកូរ៉េខាងជើងនឹងដើម្បីស្វែងរកអធិធិធិនៃអ្នកទោសសម័យសង្គ្រាមកូរ៉េលោក Moon Jae-in បាននិយាយថាលោកចង់ឮអំពីវិធីដែលភាគីទាំងពីរនឹងអនុវត្តកិច្ចព្រមព្រៀងនេះឲ្យបានពេញលេញនិងឆាប់រហ័សលោកផមភាវបានបង្ហាញភាពជឿជាក់ថាសហរដ្ឋអាមេរិកបានឈានជំហានដ៏សំខាន់និងល្អបំផុតមួយនៅឯកិច្ចប្រជុំនៅក្នុងប្រទេសសិង្ហបុរីនោះបន្ទាប់ពីបានពិភាក្សាជាមួយនឹងមន្ត្រីរដ្ឋាភិបាលកូរ៉េខាងត្បូងនានានៅក្នុងទីក្រុងសេអ៊ូលមកលោកផមភាវបានបញ្ជាក់ថាសហរដ្ឋអាមេរិកពិតជាចង់ឲ្យកូរ៉េខាងជើងលុបបំបាត់អាវុធនុយក្លេអ៊ែរដែលអាចផ្ទៀងផ្ទាត់បាននៅលើឧបទ្វីបកូរ៉េនៅត្រឹមចុងអាណត្តិជាប្រធានាធិបតីរបស់លោកត្រាំនៅខែមករាឆ្នាំ2021ខាងមុខនេះSouth America, VOA.
រទេសជប៉ុនចង់ឲ្យមានកិច្ចប្រជុំមួយរវាងនាយករដ្ឋមន្ត្រីជប៉ុនលោក Shinzo Abe និងមេដឹកនាំកូរ៉េខាងជើងលោក Kim Jong-un នេះបើតាមការបញ្ជាក់របស់ប្រភពរដ្ឋាភិបាលជប៉ុននៅថ្ងៃប្រហ័ននេះលោក Shinzo Abe បានចាត់ទុកបញ្ហាពលរដ្ឋជប៉ុនដែលកូរ៉េខាងជើងចាប់ពង្រត់ថាជាបញ្ហាអធិភាពមួយរបស់លោកដោយលោកបានសន្យាថានឹងដកជំនួយសេដ្ឋកិច្ចពីកូរ៉េខាងជើងរហូតទាល់តែបញ្ហានេះនិងបញ្ហាលុបបំបាត់អាវុធនុយក្លេអ៊ែរត្រូវបានដោះស្រាយរួចរាល់កាលពីឆ្នាំ2002កូរ៉េខាងជើងបានទទួលស្គាល់ថាខ្លួនបានចាប់ពង្រត់ជនជាតិជប៉ុន13នាក់កាលពីទសវត្ស1970និងទសវត្ស1980រដ្ឋាភិបាលជប៉ុនជឿជាក់ថាពលរដ្ឋជប៉ុន17នាក់ត្រូវបានរដ្ឋាភិបាលកូរ៉េខាងជើងចាប់ពង្រត់ដោយក្នុងនោះ5នាក់ត្រូវបានបញ្ជូនមកកាន់ប្រទេសជប៉ុនវិញចំណែកឯ8នាក់ទៀតត្រូវបានកូរ៉េខាងជើងអះអាងថាបានស្លាប់ហើយពលរដ្ឋជប៉ុន4នាក់ទៀតមិនដែលឃើញត្រឡប់មកកាន់ប្រទេសជប៉ុនវិញទេប្រព័ន្ធផ្សព្វផ្សាយជប៉ុនបានផ្សាយថាលោក Shinzo Abe អាចធ្វើទស្សនកិច្ចទៅកាន់ទីក្រុងព្យុងយ៉ាងប្រទេសកូរ៉េខាងជើងនៅដើមខែសីហាខាងមុខនេះនៅថ្ងៃប្រហ័ននេះប្រទេសកូរ៉េខាងជើងនិងប្រទេសកូរ៉េខាងត្បូងបានរៀបចំកិច្ចពិភាក្សាយោធាកម្រិតខ្ពស់មួយជាលើកដំបូងបង្អស់ដើម្បីបន្ធូរបន្ថយភាពតានតឹងនៅតាមព្រំដែននៅក្នុងរយៈពេលជាង1ទសវត្សរ៍កន្លងមកនេះការពិភាក្សានេះបានធ្វើឡើងក្នុងរយៈពេល2ថ្ងៃក្រោយមកបន្ទាប់ពីប្រធាននាយកប្រដ្ឋអាមេរិកលោកដូណាល់ ត្រាំបានបង្ហើបពីគម្រោងរបស់លោកនៅក្នុងការផ្អាកការធ្វើសម្ពាធយោធារួមគ្នាជាមួយនឹងប្រទេសកូរ៉េខាងត្បូងនៅពេលដែលកិច្ចពិភាក្សាជាមួយនឹងកូរ៉េខាងជើងកំពុងបន្តធ្វើឡើងការពិភាក្សារវាងយោធាកូរ៉េទាំងពីរដែលបានធ្វើឡើងនៅភូមិផានមុនចំនៅក្នុងតំបន់គ្មានយោធា DMZ នៃព្រំដែនរវាងប្រទេសកូរ៉េទាំងពីរនេះមានគោលបំណងបន្តពិភាក្សាផ្អែកលើកិច្ចព្រមព្រៀងមួយដែលបានធ្វើឡើងកាលពីខែមេសាកន្លងមកនេះរវាងប្រទេសកូរ៉េទាំងពីរដើម្បីកាត់បន្ថយភាពតានតឹងនិងដើម្បីបន្ធូរបន្ថយសកម្មភាពជម្លោះទាំងអស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិក្រុងនឹងបើកកិច្ចប្រជុំបន្ទាន់មួយនៅថ្ងៃប្រហ័ននេះដើម្បីពិភាក្សាអំពីស្ថានភាពនៅក្នុងប្រទេសយេម៉ែនដែលនៅទីនោះសម្ព័ន្ធមិត្តដែលដឹកនាំដោយប្រទេសអារ៉ាប៊ីសាអូឌីតបានធ្វើការវាយប្រហារដើម្បីបណ្តេញពួកឧទាមហ៊ូធីចេញពីកំពង់ផែហូដេដាដែលជាកំពង់ផែដ៏សំខាន់មួយនៅក្នុងប្រទេសយេម៉ែនចក្រភពអង់គ្លេសបានអំពាវនាវឲ្យមានកិច្ចប្រជុំបន្ទាន់នេះឡើងបន្ទាប់ពីមន្ត្រីការទូតអង់គ្លេសលោក Martin Griffiths ដែលជាបេសកជនពិសេសអង្គការសហប្រជាជាតិប្រចាំប្រទេសយេម៉ែនបានស្នើឲ្យភាគីទាំងអស់រក្សាការអត់ធ្មត់និងចូលរួមជាមួយនឹងកិច្ចប្រឹងប្រែងនយោបាយដើម្បីធ្វើឲ្យតំបន់កំពង់ផែហូឌីដារួចផុតពីការប្រឈមមុខដាក់គ្នាផ្នែកយោធាកំពង់ផែហូឌីដាជាកន្លែងដ៏សំខាន់មួយសម្រាប់កិច្ចប្រឹងប្រែងផ្នែកជំនួយមនុស្សធម៌នៅក្នុងប្រទេសយេម៉ែនដែលនៅទីនោះអង្គការសហប្រជាជាតិបានបញ្ជាក់ថាមនុស្ស22លានអ្នកកំពុងត្រូវការជំនួយមេដឹកនាំគណៈបកប្រឆាំងនៅក្នុងប្រទេសរុស្ស៊ីលោកអាឡិចស៊ីណាវ៉ានីត្រូវបានដោះលែងនៅថ្ងៃប្រហ័ននេះបន្ទាប់ពីលោកបានជាប់ពន្ធនាគារអស់រយៈពេល30ថ្ងៃមកដោយសារតែលោកបានចូលរួមនៅក្នុងការតវ៉ាទ្រង់ទ្រាយធំដែលបានរៀបចំឡើងមួយដើម្បីប្រឆាំងនឹងលោកប្រធានាធិបតីវ្លាឌីមៀពូទីនកាលពីខែមុនលោកណាវ៉ានីនិងអ្នកគាំទ្ររបស់លោករាប់រយនាក់ត្រូវបានគេដាក់ឃុំនៅក្នុងអំឡុងពេលធ្វើបាតកម្មកាលពីខែឧសភាកន្លងទៅនេះនៅក្នុងទីក្រុងមូស្គូនិងទីក្រុងជាច្រើនទៀតនៅក្នុងថ្ងៃមុនថ្ងៃស្បុតចូលកាន់តំណែងជាប្រធានាធិបតីអាណត្តិថ្មីរយៈពេល6ឆ្នាំបន្តទៀតរបស់លោកពូទីនន ៅក្នុងការផ្សាយរបស់ VOA ជាបន្តបន្ទាប់ទៅទៀតនេះយើងមានសេចក្តីរាយការណ៍អំពីក្រសួងមហាផ្ទៃកំពុងស្រាវជ្រាវរកជនណាដែលបានបង្ហោះសារពហិការការបោះឆ្នោតក្រសួងមហាផ្ទៃស្នើឲ្យអាជ្ញាធររាជធានីនិងខេត្តទប់ស្កាត់មិនឲ្យពលរដ្ឋមកតវ៉ារឿងដីធ្លីនៅរាជធានីភ្នំពេញហើយនឹងកម្មវិធី Hello VOA នៅរាត្រីនេះយើងនឹងពិភាក្សាអំពីការធ្វើពហិការការបោះឆ្នោតនិងផលប៉ះពាល់មកលើលទ្ធិប្រជាធិបតេយ្យដូច្នេះបើសិនជាលោកអ្នកនាងចង់ចូលរួមសួរសំណួរនៅក្នុងកម្មវិធី Hello VOA នេះសូមទូរស័ព្ទមកទាំងខ្ញុំលេខ012 51 51 94ហើយលោកអ្នកនាងក៏អាចសរសេរសំណួររបស់លោកអ្នកនាងនៅលើទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voa ខ្មែរអរលោកអ្នកនាងកំពុងតែស្ដាប់និងទស្សនាការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington
្រាដែលបណ្ដាញសង្គមកំពុងត្រូវបានគេប្រើប្រាស់ជាកន្លែងបញ្ចេញមតិដ៏មានប្រជាប្រិយភាពគេឃើញក្រុមអ្នកគាំទ្រគណបកប្រឆាំងដែលត្រូវបានតុលាការរំលាយបានបង្ហោះពីការមិនទៅចូលរួមការបោះឆ្នោតយ៉ាងណាក៏ដោយក្រសួងមហាផ្ទៃកំពុងស្រាវជ្រាវលើអ្នកដែលបង្ហោះសារទាំងនោះដើម្បីយកទៅអប់រំមុនឈានទៅចាត់វិធានការផ្លូវច្បាប់កញ្ញាកាន់វិជ្ជការនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅក្រសួងមហាផ្ទៃកំពុងស្រាវជ្រាវនិងចាត់វិធានការចំពោះអ្នកដែលបានបង្ហោះសារពហិការមិនទៅបោះឆ្នោតជាតិខាងមុខនៅលើបណ្ដាញសង្គមនិងអ៊ីនធឺណិតនេះបើតាមការបញ្ជាក់របស់មន្ត្រីជាន់ខ្ពស់ក្រសួងមហាផ្ទៃនាយឧត្តមសេនីយ៍ខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃប្រាប់ VOA នារសៀលថ្ងៃប្រហោះនេះថាក្រុមសមត្ថកិច្ចកំពុងស្រាវជ្រាវរកម្ចាស់គណនីដែលថតបង្ហោះសារបង្ហាញពីគោលបំណងមិនទៅបោះឆ្នោតទាំងនោះដើម្បីចាត់វិធានការក្នុងពេលឆាប់ឆាប់បន្តទៅគំប្រាប់គេថាខ្ញុំមកទៅទេខ្ញុំមកទៅខ្ញុំមិនទៅបោះឆ្នោតទេបានស្រីថាជាការឃោសនាមួយហ្នឹងជាការឃោសនាមួយប៉ុន្តែខ្ញុំទៅបោះឆ្នោតក៏ជាការឃោសនាដែរការឃោសនាហ្នឹងវាបញ្ចែងថាខុសច្បាប់ទេប៉ុន្តែការឃោសនាមិនទៅបោះឆ្នោតវាច្បាប់សង្ខាមរារាំងគេបាទទៅក៏ដោយទុកក្នុងខ្លួនឯងទៅព្រោះការបោះឆ្នោតជាការបោះឆ្នោតដោយសម្ងាត់ព្រោះយើងមិនហៅថាយុត្តិធម៌ឲ្យយើងមិនទៅប្រាប់វាយើងមិនទៅអញ្ចឹងនាយឧត្តមសេនីយ៍ខៀវសុភ័ក្របន្ថែមថាជាជំហានដំបូងសមត្ថកិច្ចនឹងខាត់ខ្លួនដើម្បីយកទៅអប់រំឲ្យអ្នកបង្ហោះសារទាំងនោះបានយល់និងបញ្ឈប់រាល់សកម្មភាពរបស់ពួកគេប៉ុន្តែលោកថាសមត្ថកិច្ចនឹងផាកពិន័យជាប្រាក់ព្រមទាំងឈានដល់ការចាត់វិធានការផ្លូវច្បាប់ផ្សេងៗក្នុងករណីមិនរៀងចាល់ជាការផ្លូវច្បាប់គឺមានតែការផាកពិន័យតែលោកមានទូកពុំបន្តទេអានេះគឺគិតផ្សេងនេះក្នុងគឺអត់មានចែងទេប្រមូលប្រវត្តិគឺពិន័យជាប្រាក់ការបញ្ជាក់របស់អ្នកនាំពាក្យក្រសួងមហាផ្ទៃរូបនេះធ្វើឡើងបន្ទាប់ពីក្រសួងសំខាន់ៗចំនួន3កាលពីដើមសប្តាហ៍មុនបានចេញប្រកាសរួមដើម្បីតាមដាននិងចាត់វិធានការលើខ្លឹមសារនៃការផ្សព្វផ្សាយនានាតាមបណ្ដាញអ៊ីនធឺណិតដែលក្រសួងហៅថាជាចេតនាបង្កជាចលាចលបណ្ដាលឲ្យអន្តរាយដល់វិស័យការពារជាតិនិងសន្តិភាពសង្គមគ្រប់រូបភាពនិងទម្រង់ក្នុងប្រទេសកម្ពុជាបន្ទាប់ពីមានការអំពាវនាវរបស់លោកសំរៀងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិដែលកំពុងស្ថិតនៅក្រៅប្រទេសឲ្យប្រជាពលរដ្ឋធ្វើពហិការគុំទៅចូលរួមការបោះឆ្នោតគេឃើញអ្នកប្រើប្រាស់បណ្ដាញសង្គមមួយចំនួនបានបង្ហោះបដាក៏ដូចជាសារលើគណនី Facebook របស់ពួកគេដោយមានអត្ថន័យថាខ្ញុំនឹងមិនទៅបោះឆ្នោតទេព្រោះគ្មានគណៈបកដែលខ្ញុំចូលចិត្តឃ្លាថាដេកផ្ទះឈ្នះដាច់រួមទាំងការថតម្រាមដៃចង្អុលដោយមានសរសេរសារម្រាមដៃស្អាតជាដើមគណៈការបោះឆ្នោតកំពុងខិតជិតចូលមកដល់វោហាសាស្ត្ររបស់អ្នកនយោបាយទាំងអ្នកនយោបាយគណៈបកកាន់អំណាចនិងអ្នកនយោបាយគណៈបកប្រឆាំងដែលថ្លែងពីការទៅឬមិនទៅចូលរួមការបោះឆ្នោតបាននឹងកំពុងធ្វើឲ្យប្រជាពលរដ្ឋមួយចំនួនមានភាពស្ទាក់ស្ទើរក្នុងការសម្រេចចិត្តថាទៅបោះឆ្នោតឬអត់លោកសំរាំងស៊ីអតីតប្រធានគណៈបកប្រឆាំងនិងក្រុមជំទាស់ដែលកំពុងស្ថិតនៅបរទេសបានអំពាវនាវឲ្យប្រជាពលរដ្ឋគុំទៅបោះឆ្នោតប្រសិនបើមានការចូលរួមពីគណៈបកសង្គ្រោះជាតិដោយលោកថាការបោះឆ្នោតខាងមុខជាការបោះឆ្នោតខ្លាំងៗសម្រាប់បង្ក្រប់កិច្ចឲ្យគណៈបកកាន់អំណាចដឹកនាំប្រទេសតាមរបៀបផ្ដាច់ការចំណែកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលកាន់អំណាចជាង30ឆ្នាំទើបនឹងប្រកាសថានឹងបន្តកាន់អំណាចត្រឹមរយៈពេល10ឆ្នាំទៀតនោះបានអំពាវនាវឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតហើយភ្ជាប់នឹងការព្រមានជាបន្តបន្ទាប់ថាប្រសិនបើអ្នកមិនទៅបោះឆ្នោតហើយបាយយកទឹកខ្មៅឬថ្នាំលាបសក់មកលាបលើម្រាមដៃបន្លំថាបានទៅបោះឆ្នោតនោះនឹងត្រូវប្រឈមនឹងការមានទោសយ៉ាងណាក៏ដោយក្រុមសង្គមស៊ីវិលដែលជាអ្នកខ្លំមើលការបោះឆ្នោតនិងអ្នកជំនាញខាងច្បាប់បានបញ្ជាក់ថាប្រជាពលរដ្ឋមានសិទ្ធិពេញលេញក្នុងការសម្រេចថាទៅបោះឆ្នោតឬអត់ដោយមិនមានការចាប់បង្ខំមិនត្រូវមានសម្ពាធនិងមិនត្រូវមានការគំរាមកំហែងណាមួយនោះទេលោកកនសវាងអ្នកសម្របសម្រួលផ្នែកអង្គការនៃអង្គការឃ្លាំមើលការបោះឆ្នោតមួយហៅកាត់ថា Confrel ប្រាប់ VOA នារសៀលថ្ងៃប្រហោះនេះថាការបង្ហោះសារដែលបង្ហាញពីការទៅបោះឆ្នោតឬអត់គឺជាការបញ្ចេញមតិរបស់ប្រជាពលរដ្ឋម្នាក់ៗមិនមែនជាសកម្មភាពខុសច្បាប់នោះទេលោកបន្ថែមថារដ្ឋាភិបាលគួរពិចារណាដោយគោរពលើសកម្មភាពរបស់ប្រជាពលរដ្ឋក្នុងការសម្ដែងមតិនិងការយល់ឃើញរបស់ពួកគេជាជាងប្រើវិធានការផ្ទុយពីរដ្ឋធម្មនុញ្ញកម្ពុជាវាអត់មានឃើញខុសច្បាប់ទេវាមែនទែនវាជាការបញ្ចេញសេរីភាពក្នុងការបញ្ចេញមតិទេហើយបើសិនជាសេរីភាពក្នុងការបញ្ចេញមតិវាអត់មានខុសទេព្រោះច្បាប់បោះឆ្នោតវាស្ថិតនៅក្នុងក្របខ័ណ្ឌនៃច្បាប់បោះឆ្នោតអញ្ចឹងច្បាប់បោះឆ្នោតនៅក្នុងមាត្រាទី142គេនិយាយអំពីតការរារាំងការបំផុសបំភ័យអីផ្សេងផ្សេងណាវាអត់បាននិយាយអំពីសេរីភាពក្នុងការបញ្ចេញមតិទេអញ្ចឹងចុងក្រោយថាវាអត់មានអីខុស
ការបោះឆ្នោតអាណត្តិនេះកំពុងត្រូវបានស្ថាប័នជាតិនិងអន្តរជាតិធំៗមួយចំនួនមើលឃើញថាជាការបោះឆ្នោតដែលមិនមានភាពសេរីនិងយុត្តិធម៌បន្ទាប់ពីគណៈបកប្រឆាំងដែលមានអ្នកគាំទ្រជាង 40% នៅទូទាំងប្រទេសត្រូវបានតុលាការកំពូលរំលាយទៅតាមបណ្ដឹងរបស់ក្រសួងមហាផ្ទៃដោយចោទថាគណៈបកនេះបានខົບខិតជាមួយបរទេសរៀបចំគម្រោងផ្ដួលរំលំរដ្ឋាភិបាលរបស់លោកហ៊ុនសែនយ៉ាងណាក៏ដោយទាំងកោជួបនឹងរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនសុទ្ធតែបានលើកឡើងថាការបោះឆ្នោតនឹងនៅតែប្រព្រឹត្តទៅតាមការគ្រោងទុកបើទោះជាមិនមានវត្តមានរបស់គណៈបកសង្គ្រោះជាតិមិនមានការចូលរួមសង្កេតការរបស់ក្រុមសង្គមស៊ីវិលនិងមិនមានការទទួលស្គាល់លទ្ធផលឆ្នោតពីបណ្ដាប្រទេសកាន់លទ្ធិប្រជាធិបតេយ្យធំៗមួយចំនួនក៏ដោយរីការពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជការVOA ខែចុងក្រោយនេះប្រជាពលរដ្ឋរស់នៅតាមបណ្ដាខេត្តមួយចំនួនបាននាំគ្នាធ្វើដំណើរមកតវ៉ានៅរាជធានីភ្នំពេញហើយពេលខ្លះមានការប្រឈមមុខដាក់គ្នាតែម្ដងរវាងអាជ្ញាធរមានសមត្ថកិច្ចនៅរាជធានីពលរដ្ឋមន្ត្រីសិទ្ធិមនុស្សថ្លែងថានៅរាល់មុនពេលបោះឆ្នោតជាតិម្ដងប្រជាពលរដ្ឋដែលនៅជាប់គាំងក្នុងទំនាស់ដីធ្លីតែងតែសម្រុកមករកការជួយពីរដ្ឋាភិបាលនៅរាជធានីភ្នំពេញដើម្បីបង្ការសកម្មភាពឡើងមកតវ៉ានៅទីក្រុងជាពិសេសក្នុងអំឡុងពេលមុនការបោះឆ្នោតនេះក្រសួងមហាផ្ទៃបានចេញលិខិតស្នើដល់អភិបាលរាជធានីនិងខេត្តឲ្យជំរុញនិងបង្កើនប្រសិទ្ធភាពនៃការសម្រុកសម្រួលនិងការដោះស្រាយបញ្ហាទំនាស់ដីធ្លីនិងការទន្ទ្រានការកាប់ដីធ្លីមិនស្របច្បាប់លោកហុលរៈសម័យនៃ VOA ជូនសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅរដ្ឋាភិបាលកម្ពុជាបានស្នើដល់អាជ្ញាធរមូលដ្ឋានក្នុងរាជធានីខេត្តឲ្យបង្កើនកិច្ចខិតខំរកច្រកដែលមានប្រសិទ្ធភាពដើម្បីដោះស្រាយវិវាទដីធ្លីនិងរារាំងមិនឲ្យពលរដ្ឋមកផ្ដុំគ្នាតវ៉ាក្នុងរាជធានីភ្នំពេញនេះបើយោងតាមសេចក្តីប្រកាសរបស់ក្រសួងមហាផ្ទៃដែល VOA បានទទួលលិខិតរបស់លោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃចុះថ្ងៃទី13ខែមិថុនាឆ្នាំ2018បានណែនាំដល់រដ្ឋបាលរាជធានីខេត្តឲ្យត្រៀមឆ្លើយតបនឹងការតវ៉ារបស់ពលរដ្ឋមានទំនាស់ដីធ្លីក្នុងន័យដើមថាត្រូវបង្កើនការតាមដាននិងគ្រប់គ្រងសភាពការវិវត្តពាក់ព័ន្ធនឹងបញ្ហាទំនាស់ដីធ្លីនៅតាមខេត្តនីមួយនីមួយឲ្យបានម៉ត់ចត់ដើម្បីចូលរួមបង្ការទប់ស្កាត់កុំឲ្យមាននានាការឡើងមកប្រមូលផ្ដុំតវ៉ាដាក់ញត្តិនៅរាជធានីភ្នំពេញលោកសខេងក៏បានស្នើដល់រដ្ឋបាលរាជធានីខេត្តត្រូវណែនាំដល់អាជ្ញាធរនិងកងកម្លាំងមានសមត្ថកិច្ចឲ្យរក្សាបាននៅភាពអត់ធ្មត់នៅក្នុងការបំពេញការងារពាក់ព័ន្ធនឹងបញ្ហាទំនាស់ដីធ្លីឬការទាមទារតវ៉ានានារបស់ប្រជាពលរដ្ឋអំពីបញ្ហាដីធ្លីដើម្បីបញ្ជៀសបាននៅអំពើហិង្សាដែលអាចកាត់មានឡើងជាយថាហេតុរដ្ឋបាលរាជធានីខេត្តត្រូវធ្វើការពង្រឹងអាជ្ញាធរមូលដ្ឋានក្នុងការបញ្ជាក់លើលិខិតស្នាមឯកសារនានាពាក់ព័ន្ធដីធ្លីឲ្យបានត្រឹមត្រូវតាមច្បាប់បែបបទនីតិវិធីនិងការណែនាំជាធរមានឲ្យត្រូវចាត់វិធានការច្បាប់ឲ្យបានម៉ឺងម៉ាត់ចំពោះបុគ្គលជាអាជ្ញាធរដែលចេញឯកសារមិនស្របច្បាប់នានាពាក់ព័ន្ធដីធ្លីលិខិតរបស់លោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានបញ្ជាក់អំពីការឆ្លើយតបរបស់អាជ្ញាធរទៅនឹងអ្នកមកប្រមូលផ្ដុំនិងសុំដាក់ញត្តិនៅរាជធានីភ្នំពេញតាមន័យដើមថារដ្ឋបាលរាជធានីភ្នំពេញត្រូវចាត់ក្រុមការងារមួយឲ្យតាមដាននិងក្តាប់សភាពការរបស់អ្នកតវ៉ាទំនាស់ដីធ្លីនៅទីតាំងដែលមានប្រជាពលរដ្ឋមកប្រមូលផ្ដុំនិងទីកន្លែងស្នាក់នៅរបស់ពួកគាត់ក្នុងរាជធានីភ្នំពេញព្រមទាំងចាត់ចែងកងកម្លាំងមានសមត្ថកិច្ចឲ្យជួយការពារសន្តិសុខនិងសុវត្ថិភាពជូនពួកគាត់លិខិតរបស់លោកសខេងបានបន្ថែមថារដ្ឋបាលរាជធានីភ្នំពេញត្រូវទំនាក់ទំនងជូនព័ត៌មានភ្លាមទៅរដ្ឋបាលខេត្តពាក់ព័ន្ធនៅពេលដែលដឹងអំពីព័ត៌មានពាក់ព័ន្ធនឹងការប្រមូលផ្ដុំនៅទីតាំងណាមួយក្នុងរាជធានីដើម្បីតវ៉ាបញ្ហាទំនាស់ដីធ្លីរបស់ប្រជាពលរដ្ឋមកពីខេត្តណាមួយបន្ទាប់ពីទទួលបានព័ត៌មាននេះរដ្ឋបាលខេត្តត្រូវចាត់ក្រុមការងារមួយជាបន្ទាន់ឲ្យមកជួបប្រជាពលរដ្ឋដើម្បីសម្រុះសម្រួលប្រជាពលរដ្ឋឲ្យទៅចូលរួមដោះស្រាយបញ្ហាទំនាស់ដីធ្លីនៅមូលដ្ឋានវិញព្រមទាំងចាត់ចែងមជ្ឈបាយដឹកជញ្ជូនពួកគាត់ត្រឡប់ទៅកាន់លំនៅឋានរៀងខ្លួននៅមុនការចេញលិខិតណែនាំរបស់លោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃក្រមប្រជាពលរដ្ឋជាច្រើនរយអ្នកមកពីខេត្តនានាបានមកកាន់រាជធានីភ្នំពេញដើម្បីបើកការតវ៉ាជាមួយរដ្ឋាភិបាលក្នុងគោលបំណងស្វែងរកដំណោះស្រាយទៅលើទំនាស់ដីធ្លីរបស់ពួកគេ
កាលពីពេលថ្មីថ្មីនេះលោកជាសភារារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បានសន្យាបញ្ចប់ដំណោះដីធ្លីរវាងពលរដ្ឋជាង300គ្រួសារជាមួយនឹងក្រុមហ៊ុនស្គរអំពៅចំនួន2ដែលលោកលីយ៉ុងផាត់សមាជិកប្រសិទ្ធិគណៈបកកណ្ដាលអំណាចបានអះអាងថាមិនមែនរបស់លោកទៀតទេការសន្យារបស់លោកជាសភារាបានធ្វើឡើងក្រោយក្រុមប្រជាពលរដ្ឋទាំងនោះឡើងមកតវ៉ានៅរាជធានីភ្នំពេញជាច្រើនលើកច្រើនសារហើយថែមទាំងមានការប៉ះទង្គិចគ្នាជាមួយអាជ្ញាធរក្រុងទៀតផងលោកអនភិរិយអភិបាលរងខេត្តកោះកុងដែលធ្លាប់ត្រូវបានពលរដ្ឋអះអាងថាស្កាត់មកជួបពលរដ្ឋនៅក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ក្នុងករណីនៃដំណោះដីធ្លីរបស់ពលរដ្ឋនិងក្រុមហ៊ុនស្គរអំពៅនេះបានបញ្ជាក់ VOA នៅថ្ងៃប្រហ័ននេះថាសាលាខេត្តកោះកុងបានទទួលលិខិតរបស់លោកសខេងហើយតែលោកបានបដិសេធមិនផ្ដល់ការអធិប្បាយថាតើលោកនឹងធ្វើយ៉ាងណាទៅតាមលិខិតនោះដោយបានបង្វែរសំណួរទៅលោកសុកសុទ្ធីមន្ត្រីនាំពាក្យសាលាខេត្ត VOA ព្យាយាមសុំការអធិប្បាយពីលោកសុកសុទ្ធីអភិបាលរងខេត្តកោះកុងនិងជាមន្ត្រីនាំពាក្យសាលាខេត្តតែទូរស័ព្ទលោករលគ្មានអ្នកទទួលលោកអំសំអាតប្រធានការិយាល័យបច្ចេកទេសស៊ើបអង្កេតរបស់អង្គការឃ្លាំមើលនឹងការពារសិទ្ធិមនុស្សលីកាដូចាត់ទុកថាជាលើកទី1ដែលរដ្ឋាភិបាលបានចេញលិខិតអន្តរាគមជាមុនក្នុងការទប់ស្កាត់សកម្មភាពឡើងមកតវ៉ារបស់ប្រជាពលរដ្ឋនៅទីក្រុងភ្នំពេញនៅមុនអំឡុងពេលបោះឆ្នោតលោកថ្លែងថាការឡើងមកទីក្រុងភ្នំពេញរបស់ប្រជាពលរដ្ឋនេះគឺដោយសារតែលោកបាត់បង់ជំនឿទៅលើអាជ្ញាធរមូលដ្ឋានគឺអាជ្ញាធរខេត្តទេសនីដែលបញ្ហាគាត់យូររ៉ាំរ៉ៃហើយដាស់មិនចេញអញ្ចឹងបានគាត់សម្រុកមករាជធានីភ្នំពេញដើម្បីសូមកិច្ចអន្តរាគមន៍ក្នុងការដោះស្រាយបញ្ហាដីធ្លីរបស់គាត់ហ្នឹងអានេះវាមិនមែនជាបញ្ហាឥឡូវថាថ្មីទេបញ្ហាដីធ្លីនេះវាជាបញ្ហាយូរហើយប៉ុន្តែបើសិនជាលិខិតរបស់ក្រសួងហាផ្ទៃបានជាលិខិតមួយថ្មីនៅក្នុងអាណត្តិនេះហើយយើងក៏អបអរសាទរដែរចំពោះលិខិតនេះបើសិនជាអាជ្ញាធរថ្នាក់ក្រោមជាតិឬថ្នាក់ខេត្តនិងរាជធានីនេះគាត់ប្រឹងប្រែងធ្វើការដោះស្រាយបញ្ហាដីធ្លីចាប់តាំងពីដំបូងមកប្រហែលជាមិនមានរឿងបញ្ហាដីធ្លីក្តៅកកុកឬក៏ប្រជាពលរដ្ឋឡើងបន្តវ៉ានៅទីក្រុងភ្នំពេញនោះទេបាទមន្ត្រីសិទ្ធិមនុស្សជាន់ខ្ពស់រូបនេះថ្លែងបន្តថាមានបញ្ហាដីធ្លីជាច្រើនដែលដោះមិនចេញដែលភាគច្រើនជាប់ពាក់ព័ន្ធដីសម្បត្តិសេដ្ឋកិច្ចដែលរដ្ឋាភិបាលបានផ្ដល់ទៅឲ្យក្រុមហ៊ុនឯកជនកាលពីពេលកន្លងមកនោះខ្ញុំគិតថារឿងរ៉ាវដែលរ៉ាំរ៉ៃធំធំនោះវាច្រើនតែពាក់ព័ន្ធនឹងរឿងសម្បត្តិដីសេដ្ឋកិច្ចឬក៏រឿងដីដែលប្រជាពលរដ្ឋមានបញ្ហាជាមួយអ្នកដែលមានអំណាចធំធំអញ្ចឹងគឺអាជ្ញាធរថ្នាក់ក្រោមជាតិហ្នឹងគឺន័យថាអំណាចរបស់គាត់មិនអាចដោះស្រាយបានទេអញ្ចឹងគាត់តែអាជ្ញាធរថ្នាក់ជាតិឬក៏រាជរដ្ឋាភិបាលតែម្ដងនឹងសម្រាប់ធ្វើការដោះស្រាយអាហ្នឹងហើយវាជាការបញ្ហាคล้ายទៅជាជំងឺរ៉ាំរ៉ៃនៃបញ្ហាដីធ្លីដែលថាតែអាជ្ញាធរក្រោមជាតិគឺក៏អាជ្ញាធររាជធានីខេត្តហ្នឹងគាត់មិនអាចធ្វើការដោះស្រាយជូនជាប្រវត្តិឲ្យបានលទ្ធផលល្អបាននោះបាទលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃក៏បានលើកឡើងពីបញ្ហាទន្ទ្រានយកដីក្នុងលិខិតដដែលរបស់លោកផងដែរលោកបានបញ្ជាក់ថាបញ្ហានេះតែងតែបានកើតឡើងមុនពេលបោះឆ្នោតម្ដងលិខិតរបស់លោកសខេងបានបញ្ជាក់ក្នុងន័យដើមថាទន្ទឹមនេះនៅមុនពេលបោះឆ្នោតម្ដងក្រុមឱកាសនិយមមួយចំនួនតែងតែឆ្លៀតធ្វើសកម្មភាពរំលោភទន្ទ្រានកាន់កាប់ដីសាធារណៈដីព្រៃឈើនិងដីធ្លីដែលមានម្ចាស់គ្រប់គ្រងផងដែរលោកសុកខេងក៏បានណែនាំដល់រដ្ឋបាលរាជធានីខេត្តឲ្យទប់ស្កាត់បញ្ហានេះចាប់ពីពេលនេះរហូតដល់ថ្ងៃបោះឆ្នោតដោយអាជ្ញាធរត្រូវប្រើប្រាស់យន្តការដោះស្រាយដំណោះដីធ្លីដែលមានស្រាប់នៅថ្នាក់រាជធានីខេត្តឲ្យបន្តខិតខំជំរុញការសម្រុះសម្រួលនិងដោះស្រាយបញ្ហាដំណោះដីធ្លីជូនប្រជាពលរដ្ឋប្រកបដោយដំណាភាពសុចរិតភាពនិងយុត្តិធម៌ដោយត្រូវចោះជួបផ្ទាល់ជាមួយប្រជាពលរដ្ឋដើម្បីស្រាវជ្រាវនិងស្វែងយល់ឲ្យបានស៊ីជម្រៅនឹងច្បាស់លាស់អំពីសក្តាដីទំនាស់បញ្ហាទំនាស់ដីធ្លីសក្តាប្រជាពលរដ្ឋនឹងការទាមទារតវ៉ារបស់ប្រជាពលរដ្ឋដើម្បីធ្វើជាមូលដ្ឋានបង្អែកសម្រាប់ទាញហេតុផលក្នុងការសម្រុះសម្រួលនិងដោះស្រាយទំនាស់ដីធ្លីរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA
អរលោកអ្នកនាងជាទីមេត្រីតទៅទៀតនេះជាកម្មវិធី Hello VOA នៅរាត្រីនេះយើងនឹងពិភាក្សាអំពីការធ្វើពហិការការបោះឆ្នោតនិងផលប៉ះពាល់មកលើលទ្ធិប្រជាធិបតេយ្យដោយយើងមានលោកកុលបញ្ញានាយកប្រតិបត្តិអង្គការ Confrel ជាវាគ្មិនហើយក្រោយពីកម្មវិធី Hello VOA នេះសូមលោកអ្នកនាងរងចាំស្ដាប់ព័ត៌មានថ្មីៗក្នុងពិភពលោកដែលនាំមកជូននៅលោកភីសុភីដាឥឡូវនេះនាងខ្ញុំសូមជូនកម្មវិធីនេះទៅលោកម៉ែនកំសែងដែលជាអ្នកសម្របសម្រួលកម្មវិធី Hello VOA នៅរាត្រីនេះចាសសូមអញ្ជើញលោកកំសែងបាទសូមអរគុណអ្នកស្រីមូរីវ៉ាន់បាទប្រិមមអ្នកស្ដាប់ជាទីមេត្រីដែលកំពុងតាមដានកម្មវិធីផ្សាយតាមវិទ្យុនិងតាម Facebook បាទយើងដឹងថាក្នុងរយៈពេល25ឆ្នាំចុងក្រោយនេះគឺខាងកាលសហគមន៍អន្តរជាតិបានខិតខំប្រឹងប្រែងនាំប្រជាធិបតេយ្យចូលទៅក្នុងប្រទេសកម្ពុជាហើយយើងឃើញថាមានការបោះឆ្នោតតាមលទ្ធិប្រជាធិបតេយ្យនឹងជាលើកដំបូងនៅឆ្នាំ1993បាទដែលមានការរៀបចំដោយអង្គការសហប្រជាជាតិបាទហើយក្នុងរយៈពេល25ឆ្នាំមកនេះដំណើរការនៃការអនុវត្តលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាកំពុងតែជួបនឹងការលំបាកដោយយើងឃើញថាគណៈបកដ៏ធំមួយគឺគណៈបកប្រឆាំងដ៏ធំមួយមិនអាចចូលរួមការបោះឆ្នោតនៅពេលខាងមុខបានទេត្រូវបានហាមឃាត់មិនឲ្យចូលប្រកួតក្នុងការបោះឆ្នោតទន្ទឹមគ្នានោះដែរគឺសហគមន៍អន្តរជាតិកំពុងតែគម្រាមរកវិធីដើម្បីដាក់ទណ្ឌកម្មប្រទេសកម្ពុជារីឯសហរដ្ឋអាមេរិកគឺបានដាក់ទណ្ឌកម្មជាបណ្ដាបណ្ដាហើយគឺទៅលើទឹកធការទៅលើមន្ត្រីរដ្ឋាភិបាលគឺតាំងពីថ្ងៃអង្គារគឺបានដាក់មួយបន្ថែមទៀតបាទអញ្ចឹងយើងឃើញថាតើអ្វីដែលកើតឡើងមកនេះវាមានផលប៉ះពាល់យ៉ាងម៉េចចំពោះលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាពីព្រោះអីសម្រាប់ការបោះឆ្នោតនេះគណៈបកសង្គ្រោះជាតិដែលមិនមានលទ្ធភាពចូលរួមប្រកួតប្រជែងនោះបានអំពាវនាវទៅដល់អ្នកគាំទ្ររបស់ខ្លួននៅប្រជាពលរដ្ឋទូទៅឲ្យធ្វើពហិការការបោះឆ្នោតនេះដោយមិនព្រមទៅបោះឆ្នោតទេបាទអញ្ចឹងលោកកុលបញ្ញាលោកនឹងបកស្រាយបន្ថែមពន្យល់បន្ថែមពីអ្វីដែលលោកបានធ្វើកិច្ចការនេះជាច្រើនឆ្នាំមកហើយនិងបទពិសោធន៍នៃប្រទេសដទៃទៀតថាតើការធ្វើដូច្នេះបានទទួលផលយ៉ាងណាខ្លះចំពោះលទ្ធិប្រជាធិបតេយ្យនោះដូចសូមបងប្អូនចូលរួមសួរជាសំណួរតាមទូរស័ព្ទក៏បានតាម Facebook បានដោយដែលអ្នកស្រីលីមូរីវ៉ាន់បានជម្រាបជូនមុននេះបន្តិចបាទប៉ុន្តែសូមខ្លីៗណាបាទបើជាបឋមសូមជម្រាបសួរលោកកុលបញ្ញាសិនបាទបាទសូមជម្រាបសួរលោកកឹមសេងសូមជម្រាបសួរ VOA បាទសូមអរគុណលោកបញ្ញាដែលជ្រៀតចូលក្នុងឱកាសស្រីឱកាសនេះចូលក្នុងកម្មវិធី Hello VOA មុននឹងចូលទៅដល់ប្រធានបទនៃការបកស្រាយពីលទ្ធិប្រជាធិបតេយ្យនិងផលប៉ះពាល់សម្រាប់ការបោះឆ្នោតនាពេលខាងមុខនេះខ្ញុំចង់សួរត្រង់ទៅលោកពីបញ្ហាខាង Confrel វិញម្ដងតើ Confrel នឹងចូលរួមសង្កេតការការបោះឆ្នោតនៅពេលខាងមុខនេះទេបាទមកដល់ម៉ោងនេះហើយនោះបាទយើង Confrel បានទៅតែជាមួយនឹងអង្គការមិនមែនរដ្ឋាភិបាលមួយចំនួនហើយយើងបានសម្រេចថាយើងមិនដាក់អ្នកសង្កេតការផ្លូវការមានន័យថាផ្លូវការមានន័យថាចោះឈ្មោះជាមួយកយបនៅក្នុងការសង្កេតការបោះឆ្នោតទេពីព្រោះមានមូលហេតុមួយចំនួនប៉ុន្តែមូលហេតុសំខាន់គឺដោយសារតែយើងមិនអាចធ្វើសកម្មភាពនឹងឲ្យបានពេញលេញបានដោយសារមានការរៀបរៀងការងាររបស់យើងដោយយើងមិនអាចធ្វើកិច្ចការងារដែលថាសហការគ្នាបានក្នុងចំណោមអង្គការមិនរដ្ឋាភិបាលដូចកន្លងមកយើងបង្កើតវេទិកាបន្ទុកស្ថានការដើម្បីសហការគ្នាក្នុងការដាក់អ្នកសង្កេតការក្នុងការគេថាធ្វើម៉េចឲ្យមានការចូលរួមនឹងឲ្យបានពេញលេញប៉ុន្តែត្រូវបានហាមឃាត់ដោយរដ្ឋាភិបាលជាសិក្សុមហាផ្ទៃមិនឲ្យយើងធ្វើគេហៅថាបង្កើតវេទិកាដើម្បីរៀបចំការងារសង្កេតការហើយម្យ៉ាងទៀតអ្នកសង្កេតការយើងក៏មានការភ័យខ្លាចដែរដែលមានការចាប់ប្រកាន់យ៉ាងធ្ងន់ធ្ងរថាកិច្ចការងារសង្កេតការរបស់យើងហ្នឹងគឺមានពាក់ព័ន្ធទៅនឹងចលនាបដិវត្តន៍អីចឹងទៅហើយនេះធ្វើឲ្យអ្នកសង្កេតការមន្ត្រីការងារដែលនឹងអង្គការមេរដ្ឋាភិបាលនានាដែលចូលរួមធ្វើកិច្ចការជាមួយយើងហ្នឹងមួយចំនួនហ្នឹងគឺមានការព្រួយបារម្ភពីសុខភាពរបស់ពួកគេហើយដូច្នេះហើយបានយើងមិនដាក់អ្នកសង្កេតការផ្លូវការ
តែមិនដាក់អ្នកសង្កេតការមិនដាក់អ្នកសង្កេតការផ្លូវការឲ្យពួកគាត់នៅទៅធ្វើការបញ្ចេញមតិពីរឿងហ្នឹងតើអាចនឹងមានគ្រោះថ្នាក់ទេព្រោះថ្ងៃនេះដូចប្រហែលជាលោកបានស្ដាប់សេចក្តីរាយការណ៍របស់ VOA ឲ្យគ្រាន់តែអ្នកណាបង្ហោះតាម Facebook ថាខ្ញុំមិនទៅបោះឆ្នោតក៏អាចមានទោសមានបញ្ហាដែរហ្នឹងបាទនេះជាការរំលោភលើច្បាប់លើសិទ្ធិរបស់ប្រជាពលរដ្ឋធ្ងន់ធ្ងរណាស់ដោយគ្រាន់តែមានការបញ្ចេញមតិដែលមិនទៅបោះឆ្នោតនេះហើយបែរទៅជាមានការធ្វើការងារនឹងគម្រាមកំហែងទៅលើប្រជាពលរដ្ឋសំដែងមតិនេះគឺថាជាការកម្រាមកំហែងធ្ងន់ធ្ងរពួកវាគ្មានច្បាប់នៅក្នុងច្បាប់បោះឆ្នោតក្តីនៅក្នុងច្បាប់នានានឹងគឺថាគ្មានទេដែលប្រជាពលរដ្ឋសំដែងមតិឬក៏បង្ហាញឆន្ទៈរបស់ខ្លួនចូលរួមឬក៏មិនចូលរួមនៅក្នុងការបោះឆ្នោតនេះនេះដែលជាបញ្ហាមួយធ្ងន់ធំធំគេហៅថាប៉ះពាល់ទៅលើសិទ្ធទៅលើដំណើរការនៃការរៀបចំការបោះឆ្នោតនៅទីខាងមុខនេះបាទបាទអរលោកអ្នកស្ដាប់យើងកំពុងតែពិភាក្សាគ្នាដោយផ្ទាល់ជាមួយនឹងលោកគុលបញ្ញាលោកជានាយកប្រតិបត្តិនៃអង្គការ Confrel បាទសម្រាប់អស់លោកអ្នកដែលទើបបើកចូលកម្មវិធីនេះគឺយើងផ្ដោតទៅលើប្រធានបទការធ្វើពហិការការបោះឆ្នោតនិងផលប៉ះពាល់មកលើលទ្ធិប្រជាធិបតេយ្យបាទលោកបញ្ញាយើងដឹងថាគណៈបក្សសង្គ្រោះជាតិបានអំពាវនាវឲ្យប្រជាពលរដ្ឋធ្វើពហិការការបោះឆ្នោតនៅពេលខាងមុខនេះមុននឹងឆ្លើយដល់អ្វីដែលជាការប៉ះពាល់នឹងតើកន្លងមកដែលលោកធ្វើការសិក្សាស្រាវជ្រាវឬក៏អនុវត្តការងារនឹងការប្រើប្រាស់វិធីនេះមានច្រើនណាស់នៅលើពិភពលោកបាទកើតមានភាគច្រើននៅក្នុងបណ្ដាប្រទេសដែលគេហៅថាមិនទាន់មានការបោះឆ្នោតរៀបចំការបោះឆ្នោតមួយត្រឹមត្រូវឬក៏ដំណាក់កាលនៃអន្តរកាលនៃការកសាងប្រជាធិបតេយ្យហ្នឹងច្រើនកើតមាននៅដំណោះបែបនេះដំណោះនយោបាយធ្ងន់ធ្ងរនេះប៉ុន្តែដែលខ្ញុំតាមការសង្កេតផងខ្ញុំហ្នឹងភាគច្រើនគឺគណៈបកប្រឆាំងធំទេដែលលោកធ្វើពហិការមិនទៅចូលរួមប្រគួតប្រជែងការបោះឆ្នោតហើយបន្តមកគាត់ធ្វើការងារនឹងចលនាឬក៏យុទ្ធនាការប្រាប់ឲ្យអ្នកគ្រប់គ្រងគាត់មិនទៅបោះឆ្នោតប៉ុន្តែនៅកម្ពុជាយើងមានលក្ខណៈពិសេសដែលមិនខ្ញុំឃើញមិនសូវមានកើតមានទេនៅក្នុងប្រទេសនានាដែលខ្ញុំបានសង្កេតហ្នឹងគឺថាប្រទេសកម្ពុជាយើងប្រើប្រាស់វិសោធនកម្មច្បាប់ដោយគណៈបកកម្មនាជហើយតឡាកាហើយយើងបានរំលាយគណៈបកហើយរៀបរៀងអ្នកនយោបាយគណៈបកមិនឲ្យចូលគូបចែងគណៈបកប្រឆាំងធំនឹងមិនឲ្យចូលគូបចែងនេះជារឿងករណីដោយឡែកនៅប្រទេសកម្ពុជាដែលរឿងនេះគឺថាមានបញ្ហាធ្ងន់ធ្ងរដែលសហគមន៍អន្តរជាតិអង្គការសហវិជាតិហើយនឹងអ្នកឯកទេសការងារបោះឆ្នោតនឹងគេមិនអាចទទួលយកបានអំពីអ្វីដែលយើងបានធ្វើចំពោះគណៈបកប្រឆាំងនេះដូចខ្ញុំនិយាយកណ្ដាលនេះដូចនៅវេនេស៊ុយអឡានៅបង់ក្លាដេសនៅប្រទេសមួយចំនួនច្រើនណាស់ដែលមានបញ្ហាថាគណៈបព្វឆាំងទេដែលគាត់ធ្វើភិកខាមិនចូលរួមការបោះឆ្នោតប៉ុន្តែនៅកម្ពុជាយើងបែរមិនអញ្ចឹងគណៈបព្វឆាំងធំហ្នឹងគាត់ចង់ទៅចូលរួមតែយើងទៅរំលាយគណៈបព្វហ្នឹងយើងទៅខត់ខាំងនយោបាយដោយប្រទេសថៃតាមពិតប្រទេសថៃកន្លងមកនេះមានការរំលាយគណៈបព្វអញ្ចឹងដែរគណៈបព្វកម្មនាយទេមែនទេមែនគណៈបព្វឆាំងឯងគណៈបព្វកម្មនាយទេប៉ុន្តែមិនមានន័យថាអ្នកនយោបាយអ្នកតំណាងរាស្ត្រហ្នឹងត្រូវបានគេដកតួនាទីអ្នកតំណាងរាស្ត្រឯអ្នកតំណាងរាស្ត្ររបស់គណៈបកដែលជាប់ឆ្នោតហ្នឹងគេនៅមានតួនាទីដែរដូចជាក្រុមប្រឹក្សាឃុំដូចស្អីចឹងគេនៅដដែលទេហើយតំណាងរាស្ត្រហ្នឹងហើយអ្នកនយោបាយគេហ្នឹងក៏ទៅបង្កើតគណៈបកថ្មីមួយទៅយកមកផ្គូបចែងទៅហើយចឹងហើយបានជាគណៈបកពេលនោះគណៈបកលោកថាក់ស៊ីនហ្នឹងក៏នៅតែមានដំណើរការនៃការផ្គូបចែងកັບឆ្នោតអានេះយើងចង់និយាយថាបានថាមានការទៅរំលាយគណៈបកនៅប្រទេសដទៃគឺគេរំលាយតែឈ្មោះទេរចនាសម្ព័ន្ធនៅដដែលដែលអាចគាត់ណដូរឈ្មោះយើងអាចចូលរួមប្រកួតបានប៉ុន្តែនៅក្នុងប្រទេសកម្ពុជាគឺរំលាយទាំងឈ្មោះរំលាយទាំងរចនាសម្ព័ន្ធចោលតែម្ដងបាទត្រឹមត្រូវហើយយើងគណៈបកនៅថៃចឹងធ្វើថៃចឹងគេថាអ្នកតំណាងរាស្ត្រគេនៅមានតួនាទីបំពេញតួនាទីដដែលពួកអីអ្នកដែលជាប់ឆ្នោតជាតំណាងរាស្ត្រជាក្រុមប្រឹក្សានោះវាបានមកពីការបោះឆ្នោតដោយប្រជាពលរដ្ឋហើយអញ្ចឹងទៅគេមិនអាចទៅរំលាយឆន្ទៈរបស់ប្រជាពលរដ្ឋទៅរំលាយអ្នកតំណាងរាស្ត្របានទេហើយមែនទែនជាទូទៅគេមិនប្រើវិធីសាស្ត្រក្នុងការទៅរំលាយគណៈបកនយោបាយទេគ្មានទេគេហៅថាស្តង់ដារអន្តរជាតិគ្មានប្រទេសណាដែលគេ
ដំណើរការប្រជាធិបតេយ្យគេរៀបចំច្បាប់ក្នុងការរំលាយគណៈបកទេដូចជានៅសហរដ្ឋអាមេរិកចឹងគណៈបកប្រជាធិបតេយ្យគណៈបកសាធារណរដ្ឋកើតមករាប់រយឆ្នាំហើយបើសិនជាយើងមានច្បាប់មួយទៅរំលាយចឹងដាច់ចោលហើយហើយនៅសហរដ្ឋអាមេរិកក៏មានមេដឹកនាំនៃគណៈបកមួយមួយនោះមានបញ្ហាដែរមានរឿងអស្រូវមានរឿងបញ្ហាច្រើនដូចសម័យលោកនីសិនអីចឹងបើបើសិនថាយកករណីលោកនីសិននឹងយកមកធ្វើរំលាយគណៈបកសាធារណរដ្ឋអីនេះគឺថាវាខូចអស់ហើយវាអត់ខូចដំណើរការប្រជាធិបតេយ្យវាមិនអាចគេយកករណីបុគ្គលមួយអីចឹងយកមកលាយគណៈបកអីចឹងទេគេមិនអាចធ្វើអញ្ចឹងបានទេហើយគ្មានគេមិនឲ្យលាយគេហៅថាអង្គការចាត់តាំងផលគណៈបកទេដែលគេភាកច្រើនគេច្រើនតែមានការទប់ស្កាត់គណៈបកមួយចំនួនគេហៅថាគណៈបករបៀប fascist នៅអាឡឺម៉ង់អញ្ចឹងរបៀបគណៈបកចេញមករបៀបមានមនោគមវិជ្ជារើសអើងជាតិសាសន៍ធ្ងន់ធ្ងរដែលចេញពីប្រភព fascist អីហ្នឹងគេមានការទប់ស្កាត់មិនឲ្យគាត់ចោះឈ្មោះប្រគួតប្រជែងអីទេអានេះជារឿងគោលការណ៍ប៉ុន្តែបើថាទៅរំលាយទៅអីនេះវាគ្មានទៅរំលាយបានទេព្រោះអង្គការចាត់តាំងការរៀបចំគណៈបកអង្គការចាត់តាំងមួយមួយហ្នឹងគេថាគេគ្រប់សិទ្ធិសេរីភាពក្នុងការធ្វើសមាគមឬក៏ធ្វើគណៈបកនយោបាយនេះបាទសូមអរគុណលោកគុលបញ្ញាឥឡូវសូមអនុញ្ញាតពីលោកទទួលអ្នកស្ដាប់ម្នាក់គឺលោកធុនអញ្ជើញមកពីខាងខេត្តពោធិ៍សាត់ក្រែងលោកមានយោបល់ឬក៏គំនិតអីសំណួរចង់ចូលរួមបាទលោកធុនលោកកំពុងចូលក្នុងកម្មវិធី Hello VA បាទសូមអញ្ជើញបាទបានវិញសូមខ្ញុំចង់សួរចេះខ្ញុំបោះឆ្នោតខ្ញុំបោះរដ្ឋអាណត្តិរបស់ខ្ញុំប៉ុន្តែដល់ពេលឥឡូវហ្នឹងខ្ញុំវាបាត់បង់តំណែងរបស់ខ្ញុំហើយហើយបើសិនណាជាខ្ញុំទៅបោះឆ្នោតដែលខ្ញុំធ្លាប់ពីហោះថាខ្ញុំធ្លាប់បោះឈ្មោះកគឺថាកអញ្ចឹងណាដល់ពេលឥឡូវខ្ញុំចង់ទៅបោះឆ្នោតដែរប៉ុន្តែបាត់កបាត់ហើយបើខខងអីខ្ញុំមកវាអត់វិញចិត្តហើយណាអញ្ចឹងឲ្យខ្ញុំទៅបោះមិនខ្ញុំចង់សួរហើយបើខ្ញុំមិនទៅដល់ខ្ញុំខុសច្បាប់ដែរអត់បាទបាទសូមអរគុណលោកធុនបាទលោកបញ្ញាសំណួរនេះរៀងរាល់កម្មវិធីដែលខ្ញុំរៀបចំពាក់ព័ន្ធនឹងការបោះឆ្នោតតែងតែមានការសួរដដែលដដែលដូច្នេះលោកបញ្ញាសូមបញ្យលបន្ថែមទៅគាត់ដើម្បីឲ្យគាត់បានច្បាស់នៅក្នុងចិត្តគំនិតរបស់គាត់សូមជួយបាទបាទលោកធុនលោកមិនខុសច្បាប់ទេលោកមានសិទ្ធមានការសម្រេចនៅគេហៅថាការបញ្ចេញមតិតាមឆន្ទៈរបស់លោកគឺថាលោកមិនទៅបោះឆ្នោតឬលោកទៅបោះឆ្នោតបានមិនជាមិនមានច្បាប់នៅក្នុងប្រទេសកម្ពុជាយើងគឺថាតម្រូវចាំបាច់ឲ្យលោកត្រូវទៅបោះឆ្នោតទេអត់មានច្បាប់អញ្ចឹងទេហើយលោកមិនខុសច្បាប់ទេបាទបាទសូមអរគុណបាទចុះការធ្វើពិហេការបាទលោកបានលើកឡើងឧទាហរណ៍នៅប្រទេសមួយចំនួនដូចជានៅវេនេស៊ុយអេឡានៅប្រទេសថៃហ្នឹងតើក្រោយពីធ្វើពិហេការអញ្ចឹងតើមានផលប៉ះពាល់យ៉ាងម៉េចដែរទៅដល់ដំណើរការនៃលទ្ធិប្រជាធិបតេយ្យឧទាហរណ៍ដូចជានៅស្រុកខ្មែរយើងអញ្ចឹងឃើញបើការចំណាយនឹងរាប់ពាន់លានដុល្លារដែលសហគមន៍អន្តរជាតិបានចំណាយលើកទី1ហើយក្រោយពីនឹងមកគឺ25ឆ្នាំនោះមានការចំណាយទៅលើការអភិវឌ្ឍអីដោយសារតែយើងប្រកាន់គោលការណ៍លទ្ធិប្រជាធិបតេយ្យនៅពេលដែលមានការធ្វើពិហេការរបស់គណៈបកធំមួយអញ្ចឹងតើអាចនឹងប៉ះពាល់កម្រិតណាដែរបាទដល់ដំណើរការនោះគាត់ជាផលប៉ះពាល់ហើយយើងផលប៉ះពាល់គឺស្មារតីអ្វីដែលនៅក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីសដែលភាគីដែលនៅក្នុងចំនួននៅក្នុងពេលចំនួននៅក្នុងនយោបាយនៅប្រទេសកម្ពុជាហើយនឹងសហគមន៍អន្តរជាតិដែលគេបានគ្រប់គ្រងយើងណាជាពិសេសបណ្ដាប្រទេសធំធំរួមទាំងប្រទេសដែលមិនប្រកាន់ប្រជាធិបតេយ្យនិងរួមទាំងប្រទេសដែលនៅប្រកាន់របបកុម្មុយនីសឬក៏មិនទាន់ប្រជាធិបតេយ្យហ្នឹងគឺថាគេបានស្រុះស្រួលគ្នាគេចុះអត្រីខាគេថាឲ្យប្រទេសកម្ពុជាយើងដំណើរការការគោរពសិទ្ធិមនុស្សប្រជាធិបតេយ្យហ្នឹងគេមិនត្រឹមប្រើពាក្យប្រជាធិបតេយ្យទេគេបញ្ជាក់ឲ្យច្បាស់គេថាប្រជាធិបតេយ្យសេរីហើយភូបកទៀតគេឲ្យយើងត្រូវទៅដើរតាមហ្នឹងអាហ្នឹងគឺជាគោលការណ៍ធំអញ្ចឹងបានថារាល់ការកសាងប្រទេសកម្ពុជាយើងតាមការអភិវឌ្ឍហ្នឹងគេថាឲ្យយើងត្រូវទៅយកការលើកស្ទួយប្រជាធិបតេយ្យនិងសិទ្ធិមនុស្សហ្នឹងទៅជាមួយมันអាចថាយើងយកតែរឿងការអភិវឌ្ឍនៅជាមួយប្រទេសដែលជួយលុយអត់មានចូលចាក់រឿងប្រជាធិបតេយ្យសិទ្ធិមនុស្សទេគេឲ្យយើងយកទាំងសិទ្ធិមនុស្សទាំងប្រជាធិបតេយ្យសេរីភូបៈហ្នឹងហើយនឹងការអភិវឌ្ឍទៅជាមួយគ្នាក្នុងស្មារតីនៃកិច្ចប្រឹងប្រែងទីក្រុងប៉ារីសអញ្ចឹងហើយបានជារឿងហ្នឹងគេយកមកចែងនៅក្នុងរដ្ឋធម្មនុញ្ញប្រទេសកម្ពុជាយើងហើយចែងឲ្យมันអាចធ្វើការផ្លាស់ប្ដូរវិសោធនកម្មទៀតស្មារតីនៃប្រជាធិបតេយ្យសេរីភូបៈនេះហើយបើកណាយើងធ្វើដំណើរការនៃការបោះឆ្នោតមួយដែលគ្មានការចូលរួមគេហៅថាបែបសេរីភូបៈសេរីភូបៈ
នេះគេមិនមែនមានន័យថាចំនួនគណៈបកនឹងឲ្យមានចំនួនគណៈបកប្រគពបច្ចេកនឹងគឺថាយើងឃើញចំនួននឹងគឺថាសេរីភូបៈឬក៏ចំនួនអ្នកចេញទៅបោះឆ្នោតច្រើននឹងមានន័យថាសេរីភូបៈមិនមែនមានន័យថាអញ្ចឹងទេសេរីភូបៈដែលគេចង់បានគណិតនៅក្នុងរឿងថាបោះឆ្នោតតាមបែបប្រជាធិបតេយ្យសេរីភូបៈនឹងយើងមើលឲ្យនៅក្នុងពេលយើងរៀបចំនៅឆ្នាំ93គឺថាគេឲ្យភាគីទាំងអស់នៅក្នុងចំនួនហ្នឹងចូលរួមប្រគពបច្ចេកគេអាចឲ្យភាគីណាមួយចេញពីការប្រគពបច្ចេកលើកលែងតែរឿងភាគីខ្មែរក្រហមមួយគត់ដែលគាត់ទេដែលមានបកបញ្ហានៅក្នុងជាសង្គ្រាមជាអរិយជាប្រព្រឹត្តអំពើបល័យពុជដែលគេថាបាត់ល្មើសនឹងកាប់សម្លាប់ប្រជាប្រដ្ឋខ្មែរនេះដែលពេលនោះគឺថាពួកគាត់មិនមានឆន្ទៈចូលរួមប្រគពបច្ចេកបានគេមិនអោយប្រគពបច្ចេកប៉ុន្តែអ្នកណាដែលនៅក្នុងចំនួននយោបាយទាំងអស់ចំនួនតិចឬច្រើនគេអោយចូលរួមប្រគពបច្ចេកហើយនឹងគឺជាស្មារតីនៃការបោះឆ្នោតតាមបែបប្រជាធិបតេយ្យសេរីបកនៅប្រទេសកម្ពុជាក៏ចឹងដែរគឺថាយើងមិនអាចយកអាស្មារតីចំនួននឹងយើងទៅទាត់ចោលគណៈបកប្រឆាំងធំមួយមិនអោយចូលប្រគពបច្ចេកទេយើងមិនអាចធ្វើចឹងបានទេបាទបើទាល់តែមានផុសតាងថាគណៈបកប្រឆាំងនឹងគាត់ដូចជាក្រុមហ្វាស៊ីសឬក៏ក្រុមខ្មែរក្រហមអីហ្នឹងបានគេអាចទួលយកបានបាទយើងថាអូទាត់ចោលមិនអោយចូលប្រគពបច្ចេកប៉ុន្តែគាត់នៅក្នុងចំនួននយោបាយមានបញ្ហាចោលប្រកាន់គ្នាចែងចោះរឿងគាំទ្រអន្តរជាតិនេះគាំទ្រអន្តរជាតិនេះវារឿងធម្មតាទេនៅក្នុងរឿងគេហៅថាដេញដោលនយោបាយអន្តរជាតិរឿងគណៈបកមួយទៅគណៈបកមួយក្នុងការដែលយើងស្រឡាញ់ក្រមអន្តរជាតិថ្នេះឬក៏ស្រឡាញ់ក្រមអន្តរជាតិកានោះឬក៏គាំទ្រស្មារតីអន្តរជាតិណាផ្សេងបាទបាទបាទសូមអរគុណលោកបញ្ញាបងប្អូនទាំងអស់គ្នានៅដែលកំពុងស្ដាប់នេះនៅអ្វីដែលលោកគុលបញ្ញាបានរៀបរាប់អមញ្ញនេះគឺបានន័យថាចំនួនគណៈបកចូលប្រកួតមិនមែនកំណត់ថាសេរីពហុបកនោះទេបាទទន្ទឹមនឹងនោះលោកផ្អែកទៅលើស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសគឺបានន័យថាភាគីដែលមានសំខាន់ត្រូវតែចូលរួមមានវត្តមានប្រកួតបាទលោកលើកឧទាហរណ៍ដូចនៅឆ្នាំ1993គឺសូម្បីតែភាគីខ្មែរក្រហមដែលធ្វើខុសច្បាប់អីសម្រាប់មនុស្សអីជាច្រើនហ្នឹងក៏នៅតែគេរកវិធីត្រូវចូលប្រកួតជាមួយដែរប៉ុន្តែគឺខ្មែរក្រហមទេជាអ្នកដែលសម្រេចដែរចេញដោយខ្លួនឯងហើយបានជាអត់មានវត្តមានបាទសូមអរគុណលោកបញ្ញាឥឡូវនេះខ្ញុំសូមអនុញ្ញាតទទួលអ្នកស្ដាប់ម្នាក់គឺលោកករណាអញ្ជើញមកពីខាងខេត្តព្រះសីហនុបាទលោកករណាលោកកំពុងចូលក្នុងកម្មវិធី Hello VA បាទបាទ Hello បាទបាទសូមអញ្ជើញសួរលោកបញ្ញាឬក៏បញ្ចេញយោបល់ខ្លីបាទខ្ញុំករណាពីខេត្តព្រះសីហនុសូមជំរាបសួរលោកម៉ែនកំសែងព្រមទាំងលោកគោលបញ្ញាជំរាបសួរលោកបាទព្រមទាំងអរិយពជាពរដ្ឋខ្មែរក្នុងប្រទេសនិងការប្រទេសទាំងអស់ដែលបានស្ដាប់ VOA ក្នុងថ្ងៃនេះដូច្នេះខ្ញុំសូមអនុញ្ញាតអំពីលោកម៉ែនកំសែងគឺសូមបញ្ចេញយោបល់តិចបាទលោកខ្លីបានមកលោកខ្លីណាកុំឲ្យលើសពី1នាទីបាទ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 ដូច្នេះតាមដែលខ្ញុំផលិតមើលទៅអាឡូបាទសំជ័យសំជ័យមានភាសាចោះអត់អីទេតាមតាមដែលខ្ញុំផលិតមើលទៅស្ថានភាពរបស់រដ្ឋាភិបាលខ្មែរយើងរាល់ថ្ងៃនឹងអរិញការកន្លងផុតមកជារៀងរាល់ដែលខ្ញុំផលិតមើលគឺចំណុចខ្វះខាតគឺបើសិនជាថាលះបងកន្លែងចំណុចនេះដោយថាយើងអ្នកកាន់ពុទ្ធសាសនាលះបងចោលថាទូសាឬការកកខាងនេះមួយលោភៈការលោភលន់ក្រែងនានានេះពីរតែមោហៈការឆោតល្ងងពង្វែងនេះបីហើយនាំយកមកវិញនៅគេហៅថាប្រងវិធធម៌4យ៉ាងគឺការស្រឡាញ់ការអាណិតចិត្តស្រីអរនិងយកច្បាប់ពីធំខាងក្រោយគឺខ្ញុំថាអ្វីក៏អាចដោះស្រាយបានដែរតែបើសិនជាថាมันមានកន្លែងទាំងពីរខដែលខ្ញុំបាននិយាយនេះទេគឺថាដោះអត់ចេញទេនៅតែទោសខកខាំងនៅតែលោភៈការលោភលន់នៅតែជ្រុកវង្វេងដូច្នេះក្នុងសង្គមជាតិខ្មែររបស់យើងគឺអត់បានទៅលោកបាទដូច្នេះជាយោបល់របស់ខ្ញុំគឺមានប៉ុណ្ណឹងសូមចប់លោកបាទសូមអរគុណលោកករណាបាទគឺលោកករណារៀបរាប់ឲ្យមានការលះបង់នៅទោសៈមោហៈនិងទទួលយកមកវិញនៅមេត្តាករណាបាទអរលោកអ្នកកំពុងតែស្ដាប់ការពិភាក្សាគ្នាជាមួយនឹងលោកគុលបញ្ញាដែលជានាយកប្រតិបត្តិនៃអង្គការ Conference បាទ
Voice of America VOA បាទលោកបញ្ញាបន្តនឹងប្រធានបទរបស់យើងគឺខ្ញុំបានអានឯកសារមួយដែលជាឯកសារគោលនយោបាយរបស់គេហៅថាឯកសារគោលនយោបាយរបស់វិទ្យាស្ថានស្រាវជ្រាវ Brookings ដែលនៅសហរដ្ឋអាមេរិកនេះបើលោកបានជ្រាបហើយគឺជាវិទ្យាស្ថានដ៏មានឥទ្ធិពលនឹងគេឈ្មោះដែរគាត់បាននិយាយអំពីការផលប៉ះពាល់នៃការមិនចូលរួមនៅក្នុងការបោះឆ្នោតដែលធ្វើពហិការនៃការបោះឆ្នោតគាត់បានលើកឡើងអ្នកស្រាវជ្រាវនោះគឺលោក Matthew Frankel គាត់បានលើកឡើងថាការធ្វើពហិការមិនចូលរួមបោះឆ្នោតគឺមានផលប៉ះពាល់នឹងធ្ងន់ធ្ងរសម្រាប់អ្នកដែលធ្វើពហិការនឹងជាងអ្នកដែលចូលរួមការបោះឆ្នោតបាទឧទាហរណ៍ដូចជាគាត់លើកឡើងថាការដែលចង់បានការចាប់អារម្មណ៍ពីអន្តរជាតិឬក៏ពីទនកម្មអន្តរជាតិនឹងភាគច្រើនមិនដូចអ្វីដែលខ្លួនបានរំពឹងចង់បាននោះទេចុះដល់ឡៃនៅក្នុងបរិបទកម្ពុជាតើលោកយល់យ៉ាងណាដែរបាទបាទដូចខ្ញុំនិយាយអញ្ចឹងគឺថាគណៈបកធំនៃប្រគួតចែងការបោះឆ្នោតហ្នឹងមែនតើគាត់មិនមែនធ្វើពហិការទេគណៈបកសង្គ្រោះជាតិហ្នឹងគាត់មិនមែនធ្វើពហិការគឺត្រូវបានរំលាយមិនឲ្យចូលរួមប្រគួតប្រជែងអញ្ចឹងហើយបានមានលក្ខណៈខុសពីប្រទេសផ្សេងផ្សេងប្រទេសផ្សេងផ្សេងគឺគណៈបកប្រឆាំងហ្នឹងទេដែលគាត់ធ្វើពហិការអាហ្នឹងហើយដែលលោកបាននិយាយមិញគឺថាមិនសូវមានផលប្រយោជន៍ដោយសារខ្លួនសុខសឹកយើងមិនធ្វើពហិការមិនចូលរួមប៉ុន្តែនេះគណៈបកសង្គ្រោះជាតិនេះខ្ញុំនៅក្នុងកម្ពុជាយើងគឺថាដាច់ដោយឡែកគឺថាច្បាប់យើងរៀបចំធ្វើច្បាប់ថ្មីដោយគណៈបកកម្មណាហើយយើងប្រើតឡាការទៅម្លាយគេហើយហាមិនអោយគេទៅចូលប្រគួតប្រជែងអានេះគឺថារឿងមួយដែលអន្តរជាតិមិនដែលជួបប្រទេសដែរហើយជាលើកទី1ហើយចាំមើលតើវាមានផលប៉ះពាល់អីខ្លះទៅលើប្រទេសកម្ពុជាដែលហើយប្រទេសកម្ពុជាយើងគឺថាមានកិច្ចព្រមព្រៀងទីក្រុងប៉ារីសទៀតដែលមានកតាបកិច្ចអន្តរជាតិក្នុងការចូលរួមខ្លំមើលការអនុវត្តស្មារតីនៃបច្ចេកការបោះឆ្នោតតាមបែបប្រជាធិបតេយ្យសេរីពហុបក្សប៉ុន្តែខ្ញុំគាត់បញ្ជាក់ថាការបោះឆ្នោតប្រជាធិបតេយ្យសេរីពហុបក្សនេះគឺត្រូវឲ្យមានការចូលរួមណាឲ្យបានច្រើនកាន់តែល្អណាមានការចូលរួមពីគណៈបកផ្សេងផ្សេងឬការចូលរួមការបោះឆ្នោតប៉ុន្តែរឿងមួយដែលសំខាន់គឺការប្រគួតប្រជែងនៅក្នុងការបោះឆ្នោតអញ្ចឹងឲ្យបានជាលោកស្រីរូណាស្មីតនឹងគាត់តំណាងឲ្យអគ្គលេខាធិការអង្គការសហប្រជាជាតិទទួលបន្ទុកកិច្ចការសិទ្ធិមនុស្សស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជានឹងដែលគាត់យល់ពីស្មារតីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសឬក៏ច្បាប់សិទ្ធិមនុស្សអន្តរជាតិនោះលោកបាននិយាយច្បាស់ហើយថាការបោះឆ្នោតមួយគេហៅថាត្រឹមត្រូវពិតប្រាកដយានយានវាត្រូវមានការចូលរួមពីគណៈបកការប្រឆាំងដល់ធំនៅក្នុងដំណើរការបោះឆ្នោតមានថាគ្មានទេការបោះឆ្នោតមួយត្រឹមត្រូវពិតប្រាកដបើសិនជាគ្មានការចូលរួមរបស់គណៈបកធំនៅក្នុងការបោះឆ្នោតអញ្ចឹងរឿងការចូលរួមនេះមានន័យថាម៉េចមានន័យថាបើសិនជាគាត់គេឲ្យផ្លូវគាត់ចូលរួមហើយគាត់មិនចូលរួមអាហ្នឹងគេអាចថាផលប៉ះពាល់គឺថាអន្តរជាតិគេមិនសូវយកចដាក់ប៉ុន្តែនេះគាត់ចង់ចូលរួមប៉ុន្តែមានការដែលយើងទៅធ្វើច្បាប់រំលាយគេហើយហាមគាត់គេមិនឲ្យចូលរួមរហូតដល់អ្នកនយោបាយរហូតដល់118នាក់មិនឲ្យគេចូលរួមមិនឲ្យគេមានលទ្ធភាពក្នុងការបង្កើតគណៈបកផ្សេងផ្សេងនឹងដើម្បីចូលគ្រប់ចែងទៅនឹងកន្លែងនេះគឺថាករណីពិសេសនៅកម្ពុជាខ្ញុំគិតថាប្រហែលជាមានផលប៉ះពាល់ពិសេសដែលអ្នកឯកទេសគេនឹងធ្វើការសិក្សាហើយខ្ញុំថាប្រទេសកម្ពុជាយើងវាដាច់ដライដែរយើងមានកិច្ចព្រមព្រៀងដែលឲ្យអន្តរជាតិគេចូលរួមក្នុងការធានាអំពីអ្វីដែលយើងយល់ឃើញថាដើម្បីដោះស្រាយទំនាស់នយោបាយដើម្បីការអភិវឌ្ឍប្រទេសកម្ពុជាយើងនឹងយើងត្រូវគោរពស្មារតីប្រជាធិបតេយ្យសេរីពហុបក្សបាទសូមអរគុណខ្ញុំក៏សូមជម្រាបទៅដល់ប្រិមិត្តអ្នកស្ដាប់របស់ VOA ផងដែរថានៅក្នុងរយៈពេល40នាទីខាងមុខនេះគឺនៅខាងរដ្ឋសភារបស់សហរដ្ឋអាមេរិកនឹងធ្វើសវនកម្មមួយទៀតពាក់ព័ន្ធនឹងការអនុវត្តលទ្ធិប្រជាធិបតេយ្យនៅជុំវិញពិភពលោកក្នុងនោះក៏មានប្រទេសកម្ពុជាផងដែរនឹងត្រូវបានលើកយកមកពិភាក្សារីឯអ្នកចូលរួមនោះគឺមានវាគ្មិនសំខាន់គឺជាប្រធានអង្គការ NDI IRI និងការអង្គការទេយ្យទានលទ្ធិប្រជាធិបតេយ្យជាតិរបស់សហរដ្ឋអាមេរិកបាទទាំង3នាក់លើកឡើងអំពីបញ្ហានេះបាទហើយខ្ញុំសូមដកស្រង់ប្រសាសន៍របស់លោក Ed Royce ដែលជាប្រធានគណៈកម្មាធិការកិច្ចការបរទេសដែលដឹកនាំកិច្ចប្រជុំនៅពេលបន្តិចនេះលោកបានលើកឡើងថាពីប្រទេសទួរគីដល់កម្ពុជាស្ថាប័នប្រជាធិបតេយ្យនៅជុំវិញពិភពលោកត្រូវបានហុំព័ទ្ធហេតុនេះហើយសហរដ្ឋអាមេរិកគ្រប់គ្រងកម្មវិធីច្នៃប្រឌិតថ្មីដើម្បីដោះស្រាយនិន្នាការដ៏គួរឲ្យរំខាននេះការលើកកម្ពស់លទ្ធិប្រជាធិបតេយ្យជាកិច្ចការសំខាន់ផ្នែកយុទ្ធសាស្ត្រនិងស្មារតីសម្រាប់សហរដ្ឋអាមេរិក
វាជួយឲ្យសហរដ្ឋអាមេរិកនៅតែខ្លាំងនិងមានសេរីភាពបាទហើយយើងឃើញតែចំណាត់ការកន្លងមកគឺកាលពីថ្ងៃអង្គារខាងសហរដ្ឋអាមេរិកខាងក្រសួងរដ្ឋាភិបាលបានដាក់ទណ្ឌកម្មទៅលើលោកហ៊ីងប៊ុនហៀងដែលជាមន្ត្រីស្និទ្ធជាមួយនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមួយដែរបាទគឺសហរដ្ឋអាមេរិកបានដាក់បណ្ដាសំណួរចុងក្រោយតើលោកគុលបញ្ញាយល់ថាការដាក់ទណ្ឌកម្មដែលសហរដ្ឋអាមេរិកធ្វើឬក៏អន្តរជាតិនឹងធ្វើនឹងអាចជួយស្ដារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបានកម្រិតណាដែរបាទបាទធម្មតាទៅការចូលរួមពីសហគមន៍អន្តរជាតិក្នុងការធានាក្នុងមានការអនុវត្តប្រជាធិបតេយ្យនៅកម្ពុជាហើយប្រទេសកម្ពុជាយើងក៏មានពិសោធន៍ដែលមានការចូលរួមពីសហគមន៍អន្តរជាតិដែរដូចខ្ញុំនិយាយខាងដើមតាមនៅពេលដែលយើងមានកិច្ចព្រមព្រៀងទីក្រុងប៉ារីសឆ្នាំ91 93កន្លងមកនោះគឺសិតតែមានការចូលរួមពីសហគមន៍អន្តរជាតិហើយគេមិនតែចូលរួមទាំងថវិកាលុយកាក់ទាំងមនុស្សរបស់គេទៀតណាទាំងអ្នកជំនាញគេចូលរួមហើយចូលរួមនឹងតាំងពី93ក្រោយការ93នឹងគេតាមក្រុមមើលរហូតមកដល់បច្ចុប្បន្នហ្នឹងចឹងអន្តរជាតិនឹងគេមានកាតព្វកិច្ចចូលរួមក្នុងការធានាឲ្យប្រទេសកម្ពុជានឹងអនុវត្តប្រជាធិបតេយ្យការគ្រប់សិទ្ធិមនុស្សឲ្យពេញលេញព្រោះតែកន្លងមកនៅពេលដែលយើងអត់យកគោលការណ៍ប្រជាធិបតេយ្យសេរីភូបៈត្រឹមត្រូវការគ្រប់សិទ្ធិមនុស្សនឹងហើយដែលយើងមានទំនាស់កັບសម្លាប់គ្នាឈ្លោះគ្នាបែកបាក់គ្នានោះហើយដែលមានការឈឺចាប់នៅក្នុងសម័យសង្គ្រាមត្រជានៅក្នុងសម័យពិឃាតរបស់ខ្មែរក្រហមនោះដោយសារយើងមិនគោរពសិទ្ធិមនុស្សមិនគោរពប្រជាធិបតេយ្យសេរីភូបៈនោះហើយអន្តរជាតិគេយល់ឃើញថាយើងទៅដើរតាមផ្លូវហ្នឹងហើយដើរតាមផ្លូវហ្នឹងហើយដែលយើងមានការវិវត្តមកដល់បច្ចុប្បន្នហ្នឹងបានខ្លះណាបាទប៉ុន្តែបើសិនតែយើងមិនខិតខំរកការខិតខំអនុវត្តតាមផ្លូវដែលត្រឹមត្រូវដែលយើងបានព្រមព្រៀងជាមួយអន្តរជាតិហើយខ្ញុំថាអន្តរជាតិគេនឹងរកវិធីសាស្ត្រផ្សេងៗរកអន្តរាគមផ្សេងៗដើម្បីតម្រង់ប្រទេសកម្ពុជាយើងឬក៏រដ្ឋាភិបាលការដឹកនាំប្រទេសកម្ពុជាយើងឲ្យទៅដើរតាមផ្លូវត្រូវវិញខ្ញុំឲ្យប្រជាពលរដ្ឋកម្ពុជាក៏ខិតខំចូលរួមខ្លួនឯងដែរឥឡូវប្រជាពលរដ្ឋក៏មានការយល់ដឹងច្រើនហើយអង្គការសង្គមស៊ីវិលក៏មានសកម្មភាពច្រើនដើម្បីចូលរួមចំណែកក្នុងការពង្រឹងឲ្យមានការគ្រប់សិទ្ធិមនុស្សនិងដំណើរការប្រជាធិបតេយ្យហើយនឹងមានការអភិវឌ្ឍមួយត្រឹមត្រូវជាមួយគ្នាបាទបាទសូមអរគុណលោកគុលបញ្ញាដែលសារយើងមកដល់ទីបញ្ចប់ទៅហើយខ្ញុំសូមជម្រាបលាលោកប៉ុណ្ណេះយើងនឹងជួបគ្នានៅកម្មវិធីលើកក្រោយទៀតបាទសូមអរគុណសូមជម្រាបលាលោកបាទបាទសូមអរគុណលោកកំសែងសូមអរគុណ VOA អរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកភីសុភាដានឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញលោកសុភាដាអរគុណមរិវ័នសមាជិករដ្ឋសភាអាមេរិកខាងគណៈបក្សសាធារណរដ្ឋកំពុងងាកទៅរកប្រធាននាយកដីដូណាល់ត្រាំដើម្បីឲ្យជួយពួកគេអនុម័តសំណើច្បាប់អន្តរប្រវេសន៍មួយដែលមកពីសំណាក់សមាជិកសភាដែលមានទស្សនៈស្ដាំនិយមមួយថ្ងៃក្រោយមកបន្ទាប់ពីប្រធានរដ្ឋសភាលោក Paul Ryan បានប្រកាសថារដ្ឋសភាអាចនឹងធ្វើការបោះឆ្នោតនៅសប្តាហ៍ក្រោយលើសំណើច្បាប់អន្តរប្រវេសន៍ប្រជែងគ្នាពីរសមាជិកសភានានាកំពុងធ្វើការលើចំណុចលម្អិតនានានៃសំណើច្បាប់ដែលបានអនុម័តដោយសមាជិកសភាខាងគណៈបក្សសាធារណរដ្ឋដែលនឹងអនុញ្ញាតឲ្យជនអន្តរប្រវេសន៍គ្មានក្រដាសស្នាមវ័យក្មេងអាចចូលសញ្ជាតិអាមេរិកបានសំណើច្បាប់នេះនឹងផ្ដល់ដល់អ្នកដែលត្រូវបានឪពុកម្ដាយរបស់ពួកគេនាំចូលដោយខុសច្បាប់មកក្នុងសហរដ្ឋអាមេរិកកាលពីពួកគេនៅជាកុមារដែលនេះគឺជាការពន្យាពេលពីការបញ្ជូនចេញនិងជាឱកាសមួយអាចឲ្យពួកគេឈានទៅដល់ការទទួលបានសញ្ជាតិអាមេរិកកាំងបាននៅថ្ងៃប្រហោះនេះប្រធានផ្នែកសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិលោក Zaid Ra'ad Al Hussein បានអំពាវនាវឲ្យមានការស៊ើបអង្កេតជាអន្តរជាតិមួយទៅលើការចោទប្រកាន់អំពីការរំលោភសិទ្ធិមនុស្សនៅក្នុងតំបន់កាស្មៀរលោក Zaid Ra'ad Al Hussein បានអំពាវនាវដូចនេះជាមួយនឹងរបាយការណ៍ដំបូងមួយដែលបានចេញផ្សាយដោយការិយាល័យរបស់លោកអំពីស្ថានភាពនៅក្នុងតំបន់កាស្មៀរដែលការិយាល័យរបស់លោកបានបញ្ជាក់ថារបាយការណ៍នោះបានបង្ហាញពីទិន្នន័យនិទានដ៏រ៉ាំរ៉ៃសម្រាប់ការរំលោភបំពានផ្សេងៗដែលធ្វើឡើងដោយកងកម្លាំងសន្តិសុខនៅក្នុងតំបន់ដែលគ្រប់គ្រងដោយឥណ្ឌានិងតំបន់ដែលគ្រប់គ្រងដោយប៉ាគីស្ថាននៃតំបន់កាស្មៀរនេះតាំងពីឆ្នាំ2016មក
របាយការណ៍នេះបានចោទប្រកាន់ទាហាននៅក្នុងតំបន់ដែលកាន់កាប់ដោយឥណ្ឌាថាបានសម្លាប់មនុស្សដោយខុសច្បាប់រហូតដល់145នាក់នៅរវាងខែកក្កដាឆ្នាំ2016និងខែមេសាឆ្នាំ2018ដែលក្នុងនោះមនុស្ស20នាក់ត្រូវបានគេប៉ាន់ប្រមាណថាត្រូវបានសម្លាប់ដោយពួកសកម្មប្រយុទ្ធប្រដាប់ដោយអាវុធ The Voice of Americaមហាសន្និបាតអង្គការសហប្រជាជាតិបានអនុម័តសេចក្តីសម្រេចមួយកាលពីថ្ងៃពុធម្សិលមិញដោយអំពាវនាវឲ្យមានការការពារប្រជាពលរដ្ឋប៉ាឡេស្ទីនពីការរស់នៅក្រោមការគ្រប់គ្រងរបស់អ៊ីស្រាអែលការអនុម័តសេចក្តីសម្រេចនេះបានធ្វើឡើងបន្ទាប់ពីសហរដ្ឋអាមេរិកបានរារាំងវិធានការស្រដៀងគ្នានេះដែរនៅឯក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិទោះបីជាសេចក្តីសម្រេចនេះមិនទាន់បានបញ្ជាក់ឲ្យបានច្បាស់ពីឈ្មោះក្រុមហាម៉ាស់ក៏ដោយក៏សេចក្តីសម្រេចនេះបានថ្កោលទោសរាល់ទង្វើហិង្សាទាំងអស់ប្រឆាំងនឹងជនស៊ីវិលការប្រកួតកីឡាបាល់ទាត់ពិភពលោកនឹងចាប់ផ្ដើមនៅថ្ងៃប្រហ័សនេះនៅក្នុងប្រទេសរុស្ស៊ីដោយប្រទេសរុស្ស៊ីដែលជាប្រទេសរៀបចំការប្រកួតនេះនឹងត្រូវបើកឆាកប្រកួតជាមួយនឹងប្រទេសអារ៉ាប៊ីសាអូឌីតប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀរពូទីននឹងចូលរួមនៅក្នុងពិធីបើកនៃការប្រកួតបាល់ទាត់ពិភពលោកនេះនៅឯពហុកីឡាឋានលូស្នីគីដែលមានកន្លែងអង្គុយសម្រាប់អ្នកទស្សនាចំនួន 80,000 នាក់នៅក្នុងទីក្រុងមូស្គូប្រទេសរុស្ស៊ីបានចំណាយអស់ថវិកា $130,000អាមេរិកដើម្បីរៀបចំព្រឹត្តិការណ៍ប្រកួតកីឡាបាល់ទាត់ពិភពលោកនេះឡើងតុលាការមួយនៅក្នុងប្រទេសហុងគ្រីបានផ្តន្ទាទោសសមាជិក4រូបនៃក្រុមរត់ពន្ធមនុស្សឲ្យជាប់ពន្ធនាគារ25ឆ្នាំនៅថ្ងៃប្រហោះនេះសម្រាប់ការស្លាប់របស់ជនចំណាក់ស្រុកចំនួន71នាក់ដោយសារការថប់ដង្ហើមនៅក្នុងរថយន្តដឹកទំនិញមួយគ្រឿងកាលពីឆ្នាំ2015ជនជាប់ចោទទាំង5នាក់ត្រូវបានចាប់ប្រកាន់ពីបទសម្លាប់មនុស្សជនរងគ្រោះទាំងនោះគឺមកពីប្រទេសអាហ្វហ្គានីស្ថានអ៊ីរ៉ាក់និងសៀរីពួកគេស្ថិតក្នុងចំណោមជនចំណាក់ស្រុករាប់សែននាក់ដទៃទៀតដែលបានព្យាយាមធ្វើដំណើរទៅកាន់ប្រទេសអាល្លឺម៉ង់នៅក្នុងអំឡុងពេលវិបត្តិជនចំណាក់ស្រុកដ៏អាក្រក់បំផុតកើតឡើងនៅទ្វីបអឺរ៉ុបតាំងពីសម័យសង្គ្រាមលោកលើកទី2មករដ្ឋាភិបាលប្រទេសហៃទីបានហាមឃាត់ជាអចិន្ត Oxfam របស់ចក្រភពអង់គ្លេសមិនឲ្យធ្វើប្រតិបត្តិការនៅក្នុងប្រទេសរបស់ខ្លួនបន្ទាប់ពីមានការលេចឡើងនូវការប្រព្រឹត្តមិនសមរម្យពាក់ព័ន្ធនឹងភ្លើភេទដែលធ្វើឡើងដោយបុគ្គលិកមួយចំនួនរបស់អង្គការនេះនៅក្រោយពេលដែលគ្រោះរំជួយដីឆ្នាំ2010បានកើតឡើងរដ្ឋាភិបាលហៃទីបានចេញសេចក្តីប្រកាសមួយកាលពីថ្ងៃពុធម្សិលមិញថាខ្លួនបានលុបចោលនៅឋានៈជាអង្គការមិនមែនរដ្ឋាភិបាលរបស់អង្គការ Oxfam ចេញដោយសារតែអង្គការនេះបានរំលោភទៅលើច្បាប់របស់ប្រទេសហៃទីនិងគោលការណ៍សិទ្ធិថ្លៃថ្នូររបស់មនុស្សកម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងដែលមានអាសយដ្ឋាន khmer.voanews.com